ហ្នឹងបានហ្នឹងបានយកណែណែអ្នកមោតសៈភគវតោអរហតោសម្មាសម្ពុទ្ធសៈអ្នកមោតសៈភគវតោអរហតោសម្មាសម្ពុទ្ធសៈអ្នកមោតសៈភគវតោអរហតោសម្មាសម្ពុទ្ធសៈអ្នកមัทធរតនតយៈសៈខ្ញុំព្រះករណាសូមនមស្ការក្រាបថ្វាយបង្គំប្រជុំបីនៃព្រះរតនត្រ័យទាំង3មានព្រះពុទ្ធរតនៈព្រះធម្មរតនៈព្រះសង្ឃរតនៈដែលជារតនៈដ៏ដងឧត្តមប្រសើរពងពស់លើលោកដោយសេចក្តីគោរពជ្រះថ្លាសពសពកាលសូមនមស្ការថ្វាយបង្គំចំពោះលោកម្ចាស់ដែលមានប្រវត្តិមានក្នុងទីនេះដោយសេចក្តីគោរពដូចជ្រះថ្លាផងដែរសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាក៏ដូចជាសម័យដើមទៀនប្រធានដើមបននិងពុទ្ធបរិស័ទអ្នកតពាំងសពរទាំងអស់និងចម្រើនពរទាំងអស់គ្នាណាហើយស្ងាត់បន្តិចទៅណានឹងស្ងាត់ទៅពេលដែលញោមស្ងាត់ទៅអាត្មាមានមិនដែរញោមស្ងាត់មីក្រូអត់ស្ងាត់ចឹងពេលដែលញោមស្ងាត់ទៅអាត្មាអ្នកទេសហ្នឹងក៏អារម្មណ៍មូលដែរហើយពេលដែលញោមជាចាច់ហ្នឹងអាត្មាហ្នឹងអារម្មណ៍ដែរដងដូចដងដែរទឹកហ្នឹងទេសហិចឯកានហ្នឹងចាប់ដែរលើកហ៎ចឹងហ៎ញោមហ្នឹងមិញហ្នឹងមែនទៅមកដល់ឥឡូវនេះទេណាញោមមកដល់តាំងម៉ោង 1:48 នាទីព្រោះលើម្ចាស់បនមុនទេម៉ោង 2ណាខ្លាចខហើយលើញោមប្រាប់ថាពីផ្លូវជាតិមកប្រហែលជា1គីឡូបន្តិចចឹងថ្មឃើញរងបននៅឯណោះចាំនៅក្នុងទៅនឹងតែចូលមកមើលគីឡូជាង4គីឡូណាចឹងញោមប្រាប់ថាញោមប្រាប់ស្មានមកអាត្មាមកត្រូវហើយអាត្មាថាដាច់ខាតទេរងហ្នឹងហ្មងពោះ1គីឡូហើយតើទៅពេលមកវាស់គីឡូមកមានណា4គីឡូជាងញោមចូលមកមិញណាឥឡូវខុសពីណាឡើយហ្នឹងហ្នឹងអាត្មាមកតាំងពីម៉ោង1ជាងញោមចាប៉ុន្តែនៅទេសនៅយើងផ្លូវជាតិដូច3យោញោមនៅស្រុកកដាស្ទឹងចាប់ពីហ្នឹងទៅតែបាច់ភ័យអាត្មាទេសតយូរណាស់ជ្រុលដល់មកដល់ហើយទេហើយណានៃតែមកណោះញោមណាហ្នឹងហើយស្ដាប់ពធមិញយល់ទេញោមយល់ថាកម្មគឺពូជគឺកម្មទាំងឡាយណាដែលសัตว์លោកប្រព្រឹត្តសัตว์លោកនាំគ្នាធ្វើហើយហ្នឹងគឺថាបាច់ដាក់ឯងញោមកុំដាក់ចូលម៉ាស៊ីនថតបាទមិនដាក់ឯងញោមសัตว์ដែលប្រព្រឹត្តនៅកម្មទាំងឡាយមានអីញោមមានកាយកម្មអីគេកាយកម្មញាតញោមគឺតង្វើធ្វើតាមកាយវគ្គចៃកម្មតង្វើធ្វើតាមអីញោមញោមវគ្គចៃកម្មធ្វើតាមណាហីវគ្គចៃកម្មធ្វើតាមចិត្តអ្នកតាពាំងសពលវគ្គចៃកម្មប្រែតែចិត្តវគ្គចៃកម្មគឺតង្វើធ្វើតាមមាត់
ចាំណាញោមលឺលឺចូលហើយបាទលឺចូលហើយណាតែចាក់វត្តជុំទៅអត់លឺកើតទេញោមឈុលឈុលអ្នកស្ដាប់អត់កើតទេបាត់បាត់តែមកទៅញោមបាត់ទៅបាត់តែមកទៅអត់អីទេញោមត្រាំក្ដៅតិចទៅគេស្ទងអត់អីផងណាគេធ្វើស្រាតក្ដៅអីផងអាហ្នឹងតទៅទៀតចិត្តញោមវិជ័យកម្មគឺទង្វើធ្វើតាមតាមមាត់ធ្វើម៉េចបើនិយាយដើមគេជាវិជ័យកម្មហ៎ជាវិជ័យកម្មហើយខាងណាខាងអាក្រក់ខាងល្អនិយាយដើមគេអាក្រក់ហើយជុំមកចូលចិត្តនិយាយម៉េចនេះមិននេះទេអ្នកផ្សេងទេនិយាយហ៎វិជ័យកម្មគឺការធ្វើនៅអំពើតាមផ្លូវផ្លូវវាចាផ្លូវពាក្យផ្លូវសម្ដីហើយមនោកម្មបានទង្វើធ្វើតាមចិត្តដោយគិតចង់ឲ្យគេនឹងឯងរលុយអត់ទៅបានអញ្ចឹងទៅគិតឲ្យគ្រួសារគេដឹងឆ្លោះគ្នាអញ្ចឹងទៅគិតឲ្យគ្រួសារគេដឹងបែកបាក់អីអញ្ចឹងទៅគិតចង់ឲ្យគេនឹងឯងមានអាយុវែងសុខភាពល្អអញ្ចឹងទៅអាហ្នឹងសុទ្ធតែមនោកម្មតើនេះញាតិញោមតើនេះអត់ឆ្លើយត្រង់នេះណាហេតុតែមិនទាន់បានប្របោហើយបាទនឹងគឺលោកសំដែងមិញនឹងពីរោះញាតិញោមស្ដាប់អាត្មាស្ដាប់ទៅនឹងថាការបណ្ដោះពូជស្រូវមកគ្រាប់ផលមកវិញមិនមែនបានមកគ្រាប់ទេដូចលោកលើកអំពីកាប់គេមកកបិតងាប់ទៅពេលតែគេងាប់កាប់គេមកកបិតកាប់តែមួយផ្លែតទៅដល់ពេលដេកគុក50ឆ្នាំញាតិញោមហើយងាប់ពីមនុស្សទៅទៀតទៅធ្លាក់នរក500ឆ្នាំ1000ឆ្នាំអញ្ចឹងទៅនឹងឲ្យភ្លើងក្នុងនរកពួកនេះរយៈបាលកាប់សម្លាប់ធ្វើបាបនឹងទីណាត់ទីណែងទៅណោះញោមធ្វើតែបន្តិចទេញាតិញោមតែលពេលផលទទួលមកវិញនឹងវាច្រើនក្រាស់ក្រែលណាស់អញ្ចឹងបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាបុគ្គលមិនគប្បីមើងងាយបាបថាបាបនឹងគឺអកុសលកម្មនឹងហើយមិនបាច់ញោមទៅរាវរົບអបាបនឹងស្អីទេញាតិញោមមិនបាច់រាវនឹងស្អីបាបបាបនឹងគឺការធ្វើអំពើអាក្រក់តាមផ្លូវកាយមានការធ្វើបាណាតិបាតជាដើមហ្នឹងហ្នឹងហើយហើយព្រះអង្គសម្ដែងថាបុគ្គលមិនគប្បីមើងងាយបាបថាមានប្រមាណតិចនោះមិនឲ្យផលឡើយតើនេះញាតិញោមអ្នកតាពាំងសពោហ្នឹងព្រះអង្គសម្ដែងចឹងថាមិនគប្បីមើងងាយបាបថាមានចំនួនតិចមិនឲ្យផលទេសូម្បីតែយើងក្តិចគូតកតុំរុយក៏បាបដែរណាលើកឯងញាតិញោមសូម្បីតែយើងខឹងមន់គប់គ្នាបាក់ជើងនឹងក៏បាបដែរណាមិនតល់តែកាប់សម្លាប់មនុស្សធ្វើបាបមនុស្សបានបាបឯងហើយញាតិញោមខ្លះហ្នឹងក៏ថាឮលោកសំដែងពីបាណាតិបាតបាណាតិបាតមកឲ្យសម្លាប់សត្វហ្នឹងថាហើយចុះបើមកឲ្យសម្លាប់សត្វលោកឯងស៊ីត្រីទៅអីលោកឯងឆាន់ត្រីទៅអីមែនទេញាតិញោមមានគេផ្ទុញផ្ទាល់ថាមកឲ្យសម្លាប់សត្វទេតែឆាន់រស់សត្វសាច់គោប្រហុកវាឆាន់មែនទេញោមមែនអត់ឆាន់ទេប្រហុកហ៎តិចយកទៅប្រគេនវត្តពោអីទៅប្រហុកអីហ្នឹងទៅឲ្យជូរវាឆាន់ប្រហុកយាយឯងនឹងតែគោតែអីនោះណោះញោមញាតិញោមអាត្មាសំដែងចឹងថាអើបើថាត្រីបើថាគោជ្រូកមាន់ទាអីទៅសម្លាប់ទៅបានហូបវាជាបំផុតហើយចុះសម្លាប់មុខហូបកើតដែរម៉េចញោមយើងថាសម្លាប់
សត្វជ្រូកគោមាន់ត្រីអីអីហ្នឹងថាវាជាបំផុតត្រូវសម្លាប់ដើម្បីហូបហើយចុះសត្វដែលសម្លាប់ទៅហើយមិនហូបពួកសត្វអីខ្លះក្រាន់តែរុយហ្នឹងដាក់ជាប់ជាប់គ្នាងាប់ទីណាត់ទីណែងហើយរុយទៅធ្វើអីញាតញោមមើលញោមអំរុយហ្នឹងគ្រាន់តែរោមយើងហ្នឹងហើយយើងហ្នឹងដាក់កៅនេះងាប់អស់ហើយលេងមើលហើយក្នុងរោងបន់នេះល្វិចល្វៀមល្វិចវៀមហេងសើយទេបន្តិចហើយញោមកុំញោមម្ចាស់បន់កុំនេះតិចទៅយកកៅមកដាក់ងាប់អស់ធ្វើបន់ណាញោមថ្ងៃនេះមិនអីហ្នឹងមួយថ្ងៃសិនទៅញោមអើយលើឯងញាតញោមយើងមានច្រើនណាស់សត្វច្រើនណាស់ដែលយើងសម្លាប់ទៅហើយមិនបានហូបហ៎ដូចមូជាដើមមកយុំដឹងងាប់ប្រមាណទេអើយហ្នឹងវាយឈ្នះទេដាក់អាស្អីគេនោះឆក់ប្រេះហ្នឹងហើយខ្ញុំធ្លាប់ឆក់ហើយនៅមិនសើចហ្នឹងហ៎ថាតែធ្លាប់ហើយសួរថាសំឆក់មុខងាប់ហ្នឹងអត់ដាច់សិលហ៎មិនតលកាប់គោងាប់បានដាច់សិលទេណាមុខងាប់ហ្នឹងជីវិតមួយដែរណាខ្ញុំហ្នឹងអាហ្នឹងកម្មយើងធ្វើអញ្ចឹងញាតញោមគិតលេងលេងទៅណាកុំឲ្យយើងណាប្រមាថក្នុងជីវិតហ្នឹងបើថាមាត់ហ្នឹងបានហូបអីចឹងចេះសម្លាប់ហ្នឹងអាត្មាមិនដឹងថាម៉េចទេប៉ុន្តែបើរុយមុខអីហ្នឹងឲ្យគ្នារស់ទៅណោះញោមហើយដូចសម្មោចអីចឹងគ្រាន់តែគ្នាខំតែមួយសោះដុតគ្នាងាប់មកសបុកលើអីចៃស្រាំងអីហ្នឹងស្រាំងមកសបុកគ្នាមានតែ13 10 20ក្បាលហើយមកតិចតែមួយដុតទៅដុតគ្នាងាប់មកសបុកហើយយើងបើសិនឧទាហរណ៍តាអ្នកណាមួយធ្វើខុសមកគ្រួសារហ្នឹងខុសតែមួយទេស្រាប់តែមកចាប់ដាក់គុកមកគ្រួសារព្រមទេញាតិញោមព្រមទេយើងចេះមិនព្រមហើយតែពេលគ្រាន់តែគ្នាតិចឯងឈឺតិចដុតគ្នាងាប់អស់ចេះសំមុខហើយស្រីឲ្យអញ្ចឹងទៅណោះឲ្យវាសំមុខអ្នកតាពាំងសពណាញោមអេអត់មានស្ដីទេញាតិញោមគឺសំដែងប្រាប់អញ្ចឹងណាថាពេលខ្លះហ្នឹងយើងសឹងតែមិនបាននឹកឃើញញាតិញោមញាតិញោមអើយអើយាយញោមនេះអត់ឆ្លើយទេស្រុកនេះញោមអើយស្មានតែញាតិញោមហ្នឹងមិនដឹងហ៎សម្រាប់នឹងដឹងតាហេងសើញោមញោមហ្នឹងខូចណាញោមហ្នឹងឥឡូវបានស្ដាប់ធម៌ឈប់ខូចហ៎ឃើញអាសម្មោចហ្នឹងឡើងតាមទៅសោផ្ទះហ៎ឃើញគ្នាឡើងហើយអាបេខ្លាចចមោចនឹងវាឡើងដល់លើផ្ទះអាបាយទឹកក្តៅក្តៅហ៎អាទឹកបាយក្តៅក្តៅហ៎ហើយតាំងសុទ្ធោះសัพពេសតាវិរិហន្តោសัพពេសតាវិរិហន្តោសัพពេសតាវិរិហន្តោញប់ស្មាញ់ហើយទឹកក្តៅជាចាក់ឆោឆោហេសัพពេសតាវិរិហន្តោប្រែថាសត្វទាំងឡាយសូមបានទឹកដីសុកសុកអបិចបាត់ចាក់គ្នាសត្វទឹកក្តៅហ្នឹងញោមខ្លះឃើញមែនណាតិចថាលោកកុហកចាមែនតែនញោមហើយសោរៈសัพពេសតាវេរិហន្តោសัพពេសតាវេរិហន្តោញប់ស្ញាញ់មាត់នោះហ្នឹងហើយដល់ពេលដៃជាចាក់ទឹកក្តៅនឹងឃើញគ្នាទៅណាចាក់ប៉ុណ្ណឹងហើយជាតែឲ្យគ្នាបានស្ទុកចាប់មែនញោមណាញោមហ្នឹងអាហ្នឹងសតកម្មណាញោមសតកម្មយើងធ្លាប់ធ្វើហើយចឹងហើយបានជាអាត្មាសំដាយរឿងនេះអាត្មាទាញកន្លែងបន្តិចមកថាអញ្ចឹងក៏មកឲ្យយើងទៅអន់ចិត្តកើតមកមិនបានឈឺច្រើនទេទេណញាតញោមមិនឯងនឹងមួយខែនឹងឈឺច្រើនទេណណរហូតមិនបានសុខគេមកវាយឯងណមិនណទេញោម
ពេលនេះយើងអត់ធ្វើក៏ប៉ុន្តែវាមុនមកយើងមិនដឹងដុតសម្លោចងាប់ហ្នឹងបានញាតិញោមយើងកុំអាងតែសម្លោចគ្នាតដៃមិនបានណាហើយកុំអាងតែមន់គ្នាតដៃមិនបានចង់ខ្ទាស់ជើងក៏បានចង់ខ្ទាស់ស្លាប់ក៏បានណាពេលហ្នឹងវាតអត់រួចមែនតែពេលក្រោយហិញសុយវាធំជាងយើងណាហ្នឹងជាតិនេះកើតជាមន់ចុះងាប់ព្រឹបទៅកើតជាតម្រៃខ្លាយទៅងាប់យើងវិញហេតុអីហ៎ញោមហើយកុំថាមន់អត់ចិត្តណាញោមមន់មានចិត្តណាអាត្មានិយាយរឿងមួយញាតិញោមស្ដាប់បន្តិចហ្នឹងអាហ្នឹងទេឲ្យណាណីហ្មងបែបជ្រុលឡងអាត្មាចាំហិចតបានចាំហិចទេដល់ណាណីហ្នឹងធ្វើបាបអាត្មាចាំឡើងមួយម៉ោងជាងញាតិញោមញោមអារឿងមួយមានណែអាដៃណែប្តីហ្នឹងមានប្រពន្ធ2តាមពិតប្តីហ្នឹងល្អដល់ញោមចាស់បន់អញ្ចឹងប្តីល្អណាស់អត់ចង់មានប្រពន្ធ2ទេតែទោះប្រពន្ធទី1នឹងអត់មានកូនអត់មានទេមានដល់អស់គ្នាទេហ្នឹងអត់ហើយថាមានអត់ថាអត់មានអញ្ចឹងមកចាប់ទេរឿងហ្នឹងញោមហើយអត់មានកូនហើយដល់ពេលប្តីនោះខ្លាចផុតពូជអញ្ចឹងទៅយកមួយទៀតដើម្បីបន្តពូជហើយនាងនោះមុនដបងហ្នឹងឲ្យចិត្តល្អនឹងគ្នាចឹងដែរប្រពន្ធទី1ប្រពន្ធទី2ហ្នឹងហើយដល់ពេលនាងទី2នោះមកមិនទាំងបានប្រមាណផងមានកោទៅអីគេមានកោញោមកោហ្នឹងអីគេមានផ្ទៃហ្នឹងមានតងន់ភាសាខ្មែរអញ្ចឹងបើគួរប្រើពាក្យថាមានតងន់ល្អណាស់ញោមព្រោះពាក្យថាមានតងន់ហ្នឹងមកអំពីពាក្យថាវាធ្ងន់ហ្នឹងអាហ្នឹងមានកោទៅហើយដល់ពេលមានកោប្រពន្ធនាងដើមនោះគេគិតថាអាបាយຕົកឲ្យនាងហ្នឹងមានកូនឯងប្រកាសជាយ៉ាប់ហើយចាស់ទៅព្រោះធម្មតាប្តីគេស្រឡាញ់ស្រីណាស់ដែលមានកូនទេហើយទ្របទាំងឡាយនេះគេចែកទៅលើតែកូនគេទេឯងអត់កូនហ្នឹងវវឹកហ៎អញ្ចឹងធ្វើម៉េចអញអត់ហើយអត់ទាំងអស់គ្នាបណ្ដោយទៅមនុស្សយើងខោចឹងហ៎ញោមមានខោចឹងហ៎ញោមមានខោចទេមានខោចអាឯងអត់ឧទាហរណ៍ថាឯងអត់កូនមកឲ្យគេអត់កុំឲ្យគេមានដែរណាមានចឹងហ៎មានតែស្រុកនេះអត់មានទេមានស្រុកផ្សេងទេញោមណាញោមណាហ្នឹងអញ្ចឹងទៅក៏នាងនោះប្រាប់ថាមានកូនតើមានកូនអញ្ចឹងក៏នាងប្រពន្ធដើមហ្នឹងធូរដូចអូយដូចជាយកចិត្តទុកដាក់យកថ្នាំរក្សាគោឲ្យទៅថ្នាំហ្នឹងមិនមែនរក្សាគោណាញោមយកមកថ្នាំទម្លាក់ហ្នឹងដាក់ទៅធ្លាក់ទៅអត់ម្ដងទៀតមានកូនម្ដងទៀតដាក់ទៀតធ្លាក់ទៀតលើកទី3ធ្លាក់ទៀតលើកទី4នាងហ្នឹងចេះតែសង្ស័យដែរថ្ងៃមួយហ្នឹងទៅវិភាសាជាមួយមិត្តភក្តិថានាងមិនបានជាកូនចេះនៅអញ្ចឹងតែខ្ញុំមិនដឹងដែរហើយចុះមានអ្នកណាគេរោថ្នាំរោអីដាក់ឲ្យទេថាមានអ្នកណាបងស្រីគឺប្រពន្ធទី1អូស្រាច់ហើយនាងឆោតអីឆោតធម្មតាស្ត្រីរួមប្តីមិនដែលចិត្តល្អនឹងគ្នាទេគេថាអញ្ចឹងតើដល់ពេលមានកូនលើកទី4លាក់បងលាក់ប្រពន្ធដើមហ្នឹងឯងលាក់តលប្រមាណខែបានពោះធំញោម5ហ្នឹងតើ5 6ខែទៅបានធំទៅបានដឹងទៅនាងនោះថាអេចុះនាងមានកូនមិនមិនប្រាប់យើងយើងសំណឹករកឆ្នាំរកអីរក្សាកោឲ្យប្រាប់អីស្រីកដែកដែថៃឯងកូនយើងងប់អស់3ដោយសារតនាងឯងនឹងឯងបែកបាក់ឆ្លោះគ្នាអញ្ចឹងទៅហើយនាងនោះរកវិធីទៅឲ្យបានដាក់ក្នុងទឹកផឹកដាក់ក្នុងបាយហើយតើឡាពេលកូនធំហើយយោមគិតមើលងាប់ក្នុងពោះហ្នឹងទៅ
ហើយដល់ពេលងាប់ក្នុងពោះហ្នឹងសម្រាលអីក៏មិនកើតឯសម័យហ្នឹងមានអេកូមានវះឯណាដូចយើងនៅកាលម៉ែតឯណាញោមសម័យព្រះហ្នឹងអត់មានទេញោមអត់មានទំនើបអីទេណាដល់ពេលចឹងទៅនាងនោះកើតកូនមិនរួចស្លាប់ទាំងម្ដាយទាំងកូនហ្នឹងទៅហើយមុនស្លាប់ពួកចងពៀចងពៀថាដោយអំណាចនៃកម្មដែលនាងឯងធ្វើដាក់យើងម្ដងហើយម្ដងទៀតនេះសូមឲ្យខ្ញុំកើតជាតិណាណាមានអំណាចលើនាងឯងខំក្បាលនាងឯងស៊ីជាចំណីហ្នឹងហើយចាប់ដើមចងពៀគ្នាញាតិញោមញាតិញោមស្ដាំចឹងរឿងព្រឹងព្រឹងសក់ឯងញោមចងពៀហ្នឹងព្រឹងសក់អាក្រក់ណាញោមនាងនឹងចងពៀចឹងហើយតែពេលនាងនឹងស្លាប់ព្រឹបកើតជាមេឆ្មាកើតជាមេឆ្មាហើយនាងប្រពន្ធដើមនោះត្រូវបានប្តីគេដឹងថាខូចធ្វើបាបប្រពន្ធចង់អញ្ចឹងប្តីនោះដាក់មកកែងមកជង្គង់មកកែងមកជង្គង់ងាប់ដែរទៅកើតជាមេមាន់ឥឡូវមាន់នៃឆ្មាពេលណាឈ្នះឆ្មាហើយមាន់នោះពងអញ្ចឹងទៅពងមួយស៊ី1ពងមួយស៊ី2ស៊ីរហូតស៊ីចង់ក្រោយអស់ពងស៊ីទាំងមេមាន់ហ្នឹងទៀតហើយពេលដែលកមាន់ឆ្មាហ្នឹងកំពុងតែខំមាន់ហ្នឹងពេលដែលឆ្មាហ្នឹងកំពុងតែខំមាន់មាន់នោះគិតមិនទាន់ដាច់ខ្យល់ទេណាពេលនេះយើងតឲ្យនាងឯងមិនរួចជាតិក្រោយកើតជាតិណាណាសូមឲ្យយើងមានអំណាចជាងនាងឯងខំនាងឯងស៊ីវិញហ្នឹងចងពៀវាវិញហ្នឹងពុនដើមម្ដងតើពេលពុនដើមងាប់មុនទៅកើតជាមេខ្លាហ្នឹងកើតជាមេខ្លាហើយនាងប្រពន្ធចង់ងាប់ទៅជាឆ្មាហ្នឹងកើតងាប់ទៅកើតជាមរឹកសត្វមរឹកញាតិញោមហ្នឹងឆ្លុំដឹងក្តាន់ម្ដងឯងទៅដាក់មរឹកអញ្ចឹងតើពេលចឹងទៅមរឹកនោះកូនមកខ្លាស៊ីកូនមកខ្លាស៊ីហើយអាស្រ័យកម្មធម្មតាសត្វតើវាឃើញសត្វអីវាខំសត្វហ្នឹងតែចឹងវាអាម៉េចវាខ្លានោះដូចចេះអត់ព្រមស៊ីមេចាំតែមេហ្នឹងមានកូនចាំតែស៊ីពូអាចិតហ្នឹងវាជាប់ពីជាមួយគ្នាអាហ្នឹងខំស៊ីម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតតែឡពេលចុងក្រោយខំទាំងមេហ្នឹងទៅចាប់ប្រដាំមរឹកដែលជាប្រពន្ធចុងហ្នឹងចាប់ប្រដាំចងពីវិញមុនងាប់ហ្នឹងថាដល់រ៉ាប់ណាមានជាតិមានកំណើតសូមឲ្យខ្ញុំកើតជាតិណាណាបានជាអ្នកមានអំណាចខំនាងឯងស៊ីព្រមទាំងនាងកូនវិញកូននាងឯងវិញមកទៀតកើតមកជាតិមួយទៀតហ្នឹងតន់ប្រពន្ធសមណៈកោដំយើងហ្នឹងតែនាងប្រពន្ធចង់កើតជាយក្ខិនីខ្ញុំស្គាល់យក្ខអីស្មាស្គាល់យក្ខលខោនទេយក្ខមែនទេអត់ស្គាល់ទេតែព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថានាងប្រពន្ធចុងនឹងចុងក្រោយបានមកជាយក្ខិនីហ្នឹងយក្ខចកុំវែងវែងណាខ្ញុំមែនមាត់ក្រហមដូចខ្ញុំហូបស្រាអញ្ចឹងណាយះហើយប្រពន្ធដើមនោះកើតជាស្ត្រីម្នាក់ក្នុងស្រុកដឹងហ្នឹងហើយទៅលពេលនាងនោះមានកូនមកយក្ខនឹងតាមរញាតខ្ញុំតាមរតលតឃើញហើយនាងយក្ខនោះកើតមកជាយក្ខហ្នឹងបំរើស្ដេចវេស្សវរហ្នឹងឲ្យអត់ឃ្លានណាឃ្លានហ្នឹងឲ្យអត់មានចង់ស៊ីអីក្រៅតែពីកូននាងហ្នឹងឯងគឺមកដំងយត់ញោមហើយដល់ពេលមករស៊ីចាំទៅមកដល់ពេលនាងកំពុងតែពងូតទឹកឲ្យកូនហ្នឹងយក្ខនោះមកតដើមហើយនាងនោះបីកូនរត់យត់ញោមរត់ទៅណាយត់ញោមយត់ញោមអើយអើយត់ញោមមហាមឆ្លើយហៅតឡូតខ្លាំងហៅតឈប់មុនមកទេហ្នឹងណាញោមនាងនោះបីកូនរត់ដឹងតរឯណាវាយកមកផាត់ផាយហើយហ្នឹងអញ្ចឹងរត់ទៅចូលក្នុងវត្តចេតពន្ធ
ណែមនុស្សយើងតែភ័យរវត្តចឹងណាបើអត់ភ័យມັນប្រមាណទេរឿងវត្តនោះជីកហួសទៅហួសមកហួសតែពេលជន់គ្នាងាប់2 300អ្នកកោះពេជ្រទៅឯងនេះរវល់ដល់កសោតមុនណែនេះញោមកាលកោះពេជ្ររវល់ណាស់ញោមអាត្មាណានិយាយពីថ្ងៃណាក៏សោតមុនដែរហើយតែឡាពេលឥឡូវគេអត់ជន់គ្នាអត់មានរឿងអីទៀតឯងនេះហ្វ្រីតនេទេមួយថ្ងៃតែ2រោមណាញោមញោមអីណែណាញោមហើយបើថានៅគ្រួសារគេនឹងសុកសុកផ្អែមផ្អែមគ្នាគេមិនសឹងនឹកឃើញលោកទេហើយតាំងតបែកគ្នាប្តីប្តីគាត់មានឯណេះមានឯណោះប្រពន្ធខូចចេះលេងតបែកចាក់កតុយចេះចុះតាំងមករលោកហ่ะឲ្យជួយហើយជួយយ៉ាងម៉េចឯងត្រូវគ្នាប្រាប់លោកផងណោះញោមញោមអាមានរឿងប្រពន្ធគេមួយមកមករអាត្មាការជាមួយគ្នា6ឆ្នាំហើយតាលពេលថ្ងៃមួយនោះគាត់ឆ្លោះគ្នារហូតដល់តារាលែងលះគ្នាណាហើយប្រពន្ធនោះយកចិត្តប្តីអាខ្លាចប្តីគេទៅចោលមែនមែនណាបងបងស្រីស្រីណាប្រយ័ត្នណាភ័យណាតាការជាមួយប្តីហើយភ័យបំផុតខ្លាចតែប្តីនឹងទៅចោលទេហើយតាលពេលអញ្ចឹងគាត់ភ័យចាំងញាត់ញោមហើយភ័យអញ្ចឹងតាពេលក៏ថ្ងៃមួយប្តីសុំលែងមែនប្តីអត់យល់ចិត្តសោះហើយគាត់ទេមកអាត្មាស្វាយអង្គមលោកម្ចាស់អូប្រុសអាត្មាខំចម្រើនពរស្របួលហ่ะនិយាយដើមមានតិចណាខ្ញុំណានិយាយឲ្យញាតិញោមយល់ទេមិនចង់និយាយអក្រក់ទេនេះគាត់ទេមកអញ្ចឹងទៅស្វាយអង្គមលោកម្ចាស់អាត្មាចម្រើនពរមានអីញោមមានការអីបបាក់ចិត្តណាស់លោកម្ចាស់ហើយអាត្មាថាវាគ្មានរឿងអីតែពិបាកហ្នឹងទេទេមកលោកណាស់ញោមដែលតាលោកម្ចាស់អើយសុំនិមន្តទៅឆាន់អាហារប៊ូហ្វេមកពេលមកអត់ទេប៊ូហ្វេគេទៅតែពីអ្នកប្រពន្ធគេទេណែទៅបាក់ចិត្តអាត្មាថាបាក់រឿងអីប្តីអត់យល់ចិត្តសោះប្តីធ្វើបាប្តីអត់យល់ចិត្តសោះហើយអាត្មាថាចង់ចង់ឲ្យអាត្មាធ្វើម៉េចចង់ឲ្យលោកម្ចាស់នឹងជួយនិយាយក្នុងវត្តជុនឹងនិយាយម៉េចម៉េចទៅដើម្បីឲ្យប្តីនឹងយល់ចិត្តធ្វើម៉េចប្តីយល់ចិត្តអាត្មាថាខ្ញុំឯងនៅជាមួយគ្នា6ឆ្នាំហើយអត់យល់ចិត្តគ្នាផងអាត្មាអណ្ដាលនៅជាមួយខ្ញុំឯងមិនយល់មែនអត់ញោមខ្ញុំគិតតិចមើលខ្ញុំគិតតិចមើលឯងនៅជាមួយគ្នា6ឆ្នាំព្រមយល់ចិត្តគ្នាហើយគ្នាអណ្ដាលនៅជាមួយផងឲ្យមិនយល់ចិត្តញោមចឹងណាបានថាយើងហ្នឹងវាទាល់តែអញ្ចឹងបានតែអញ្ចឹងញាត់ញោមអីបែករឿងហ្នឹងមកដល់រយៈខេណីហ្នឹងបានមកនាងហ្នឹងរត់ចូលវត្តមកហើយព្រះសម្មាសម្ពុទ្ធព្រះអង្គកំពុងសំដែងពធហើយនាងនោះឆ្លេឆ្លាឆ្លេឆ្លា3កូនដងយកតណាដាក់មុខព្រះអង្គព្រុសបបិទ្ធព្រះអង្គដល់ចម្រើនហើយកូននេះសូមខ្ញុំព្រះអង្គសូមថ្វាយព្រះអង្គហើយពីណាចង់មកយកឲ្យយកពីព្រះអង្គទៅស្រាប់យកកូនថ្វាយឲ្យប្រគេនលោកឯងខ្ញុំឥឡូវនេះមិនសូវទេបើពីសង្គមពីដើមញោមកាត់មិនតាន់ទេកាលហ្នឹងហ៎អាត្មានៅក្មេងៗណាញោមមិនតាន់ទេកាលវាសង្គមវាដើមពេលដើមច្រើនថាកូនឈឺអីមើលមិនជាច្រើនប្រគេនលោកមែនទេនិយាយតាន់ជំនាន់អាត្មាមែនទេញោមហ្នឹងគឺយកទៅប្រគេនព្រះសម្មាសម្ពុទ្ធថ្វាយព្រះសម្មាសម្ពុទ្ធយកនោះមកអត់ហ៊ានចូលមកព្រោះខ្លងទ្វារវត្តមានរុក្ខទេវតាគេនៅថែហើយដល់ពេលអញ្ចឹងព្រះអង្គប្រើព្រះអនន្តឲ្យទៅហៅយកហ្នឹងមកនឹងព្រះអង្គប្រើព្រះអនន្តណាបើហៅថ្មវិញចន្លោះទៅទៅហៅអីទៅហៅពីណាហៅយៈណោះញោម
ហៅមនុស្សមហៅហៅយ៉ាងចាំតមកទៅណាយោហៅមកជួបព្រះអង្គព្រះអង្គសំដែងពធថាមនាលៀងដល់ចម្រើនតើពៀវេរីរបស់ពួកនាងនឹងពេលណានឹងចប់បានព្រះអង្គសំដែងរឿងនឹងឲ្យព្រះអង្គលើកអារឿងមិនហ្នឹងរឿងប្រពន្ធដើមប្រពន្ធចង់ឆ្មាស៊ីមន់មន់មន់ចង់ពៀឆ្មាខ្លាស៊ីមរឹកមរឹកចង់ពៀខ្លាហ្នឹងណាព្រះអង្គសំដែងមកអញ្ចឹងទៅអង្គុយយំមុខព្រះអង្គពីរអ្នកហ្នឹងទៅទង្យាក់ទាំងមនុស្សហ្នឹងទៅអាត្មាដឹងតែមនុស្សយំយយំដឹងធ្វើមកមិនណាញោមគុយយំមកព្រះអង្គសង្វេចណាថាព្រះអង្គសំដែងថាបើសិនជាអ្នកអានាងទាំងពីរហ្នឹងមិនបានជួបព្រះសម្មាសម្ពុទ្ធទេពៀវិរិយរបស់នាងហ្នឹងនឹងត្រូវបន្តអស់អាយុផែនដីផាត់តកម្មហ្នឹងញោមបន្តញោមចង់បានថាអាចិតចង់គំនុំគុំស្អប់គ្នាហ្នឹងអត់បានសក់ទេញាតញោមហើយញោមហើយញោមចឹងកុំចងពៀគ្នាអីណោះញោមណោះនឹងមន់កាយសក្តិអីប្រាប់មន់អស់ប្រាប់ម្ចាស់មន់ទៅច្រឡំប្រាប់មន់នឹងឲ្យមើលមន់មើលអីចឹងទៅជួយដាញ់គ្នាចឹងទៅធម្មតាយើងទៅបន្ទោសមន់ណាម៉េចបើមន់គ្នាមានកញ្ញាំសម្រាប់តកាយអានឹងឲ្យយើងទៅខឹងឆ្កែមកឆ្កែផ្ទះហ្នឹងព្រុសព្រុសអញដេញបានអើធ្វើម៉េចគ្នាចេះតែព្រុងឲ្យគ្នាចេះច្រៀងដូចញោមញោមហើយមិនសងសុកខឹងឆ្កែព្រុសឆ្កែហ្នឹងព្រុសព្រុសអញដេញបានបាល់យោញោមញោមអាឥឡូវយើងខឹងឆ្កែអត់ហ្នឹងមើលមិននិយាយមែនតើមើលទៅសំសាល់ហើយបាញ់ធ្លាប់ខឹងឆ្កែមិនបានវាព្រុសម៉េះអាហ្នឹងយើងដឹងត្រូវដឹងថាវាឆ្កែសាទញោមសាទហើយដូចតកែដូចអីចឹងញោមញោមហៃប្រកដីរបស់តកែវាដែរចេះញឹមដូចញោមហ៎ឬក៏វាចេះក្អកកាហែមតកែរហូតបើតកែចេះតែញឹមដូចញោមមិនមាត់មិនកំអីទេតកែតវាភ្ញាក់បដេកមកវាមិនខ្មិចពេលយំហើយយើងចង់ចាប់តខាងតកែញោមមិនខាងតកែទេតកែវាធម្មតាវាមកតែអញ្ចឹងនឹងដឹងដល់ណាទេធរយើងហ្នឹងចេះទៅហ្នឹងណោះញោមអាត្មាសំដែងនេះមិនមែនអត់រឿងទេចង់សំដែងឲ្យញាតញោមវាធ្វើម៉េចឲ្យវាតិចចិត្តបើយើងមិនបានកំណត់ដឹងរឿងទាំងអស់ហ្នឹងទេយើងនៅផ្ទះហ្នឹងអត់មានបានសោះទេខឹងជាមួយមន់ខឹងជាមួយឆ្កែខឹងជាមួយឆ្មាខឹងជាមួយគោកបីចូលស៊ីអាតំណាំហ្នឹងចុះឡើងចុះឡើងយប់ឡើងឆ្លោះជាមួយមូសទៀតមានបានទេញោមថ្ងៃឆ្លោះជាមួយមន់ទាឆ្កែឆ្មាយប់ឆ្លោះជាមួយមូសពេលហូបបាយឆ្លោះជាមួយរុយអត់មានបានសោះទេកុំសង្ឃឹមបានតោះបើមួយថ្ងៃមួយពឿនតែឆ្លោះចឹងនោះហើយនឹងតន់គិតរឿងឆ្លោះជាមួយមនុស្សផងឆ្លោះតែជាមួយសัตว์ហ្នឹងញោមគ្រប់ល្មមយើងនៅមួយថ្ងៃពណ៌ល្ងាចហ្នឹងញោមអាហើយបើមួយថ្ងៃមួយថ្ងៃរវល់តែឆ្លោះចឹងអីណាទៅណតិសន្តិបរិង្គសុខខាងហើយយើងចេះតែសោតទេអ្ហ៎សុខខាងហ្នឹងវាសុខត្រង់តែថាយើងស្ងប់ហើយស្ងប់ហ្នឹងបានពីណាញាតញោមដឹងអត់អើយអ្នកតាពាំងសពណាសុខស្ងប់ហ្នឹងបានមកពីណាញាតញោមដឹងទេណងបានមកពីយើងចេះទទួលស្គាល់ការពិតដូចឆ្កែវាចេះព្រុសយើងដឹងថាធម្មតាវាចេះតែព្រុសអញ្ចឹងហើយមន់គ្នាចេះតែកាយអញ្ចឹងតកែវាចេះតែក្អកកាហែមអញ្ចឹងអាហ្នឹងវាយើងទៅខឹងអាម៉េចណោះណោះញោមណោះហើយដូចអ្នកខ្លះអញ្ចឹងហើយយើងគិតមកអាមត់សัตว์វាអញ្ចឹងហើយមនុស្សខ្លះវាធ្លាប់តែពុកមកញ័យដើមគេអេចអូចេចូចដាក់គេអញ្ចឹងទៅហើយយើងថាមនុស្សហ្នឹងតែអញ្ចឹងចឹងណាញោមហើយតលពេលដឹងថាគេអញ្ចឹងអញ្ចឹងយើងទៅខឹងអញ្ចឹងដែរកើតហើយណាញោម
យើងមានរឿងអីដែលយើងត្រូវខឹងមនុស្សអញ្ចឹងហើយយើងបើថាយើងឃើញគេអញ្ចឹងយើងតែខឹងអារឿងមនុស្សអញ្ចឹងអញ្ចឹងយើងអញ្ចឹងដែរឮអីនិយាយហើយយល់ទេអញ្ចឹងអ្ហ៎នឹងធរអញ្ចឹងអត់មានបបាក់យល់ទេញាតិញោមហើយតែពេលញាតិញោមធ្វើតាមអាត្មាអញ្ចឹងណាមិនតរធរឯណានៅភ្នំឯណានៅកុហាណាទេស្ងប់នៅផ្ទះហ្នឹងញោមចង់ឲ្យចាក់ធុងបាស់300គ្រាប់ទៀតក៏អញខ្វល់ដែរអីស្ងប់ញាតិញោមវាចាត់វាស្ងប់ទទួលស្គាល់ការពិតតិចសម្រាប់លឺសំឡេងអើវាលឺលឺតាមតិចទៅមិនអញអ្នកលឺឯណាណោណោញោមហើយញោមចង់ស្ងប់វិញមើលដល់ដល់ចង់ស្ងប់ហ៎បើចង់ស្ងប់ញោមប្រាប់ទៅថាបើឮឮតាមតិចទេមិនមែនឮតាមចិត្តទេតែគ្រាន់តែថាចិត្តដែលដឹងរឿងទេតាញាតិញោមបើភ្នែកឃើញតែរូបទេតាមិនមែនចិត្តមិនមែនភ្នែកអ្នកដឹងរឿងឯណាឥឡូវញាតិញោមថាមើលឥឡូវញាតិញោមថាដឹងមើលថារឿងដឹងតាមតិចឬក៏ដឹងតាមណាញាតិញោមបើរឿងដឹងតាមតិចហ៎មែនគេជេរញោមភាសាអង់គ្លេសញោមអត់ខឹងទេណោះឥឡូវឧទាហរណ៍អាត្មាអាត្មាស្ដីឲ្យញោមអាពាក្យអាក្រក់អាក្រក់ហើយអាត្មាអត់និយាយខ្មែរមកនិយាយអង់គ្លេសមកប្រាវទៅហើយពាក្យហ្នឹងសិតតែពាក្យជេរហើយពាក្យស្ដីឲ្យញោមឮអត់មីក្រូអត់ឮអ្ហ្មិចងោកងោកប៉ុណ្ណាណីឮតែសួរដឹងតែអាត្មាថាម៉េចអត់អត់ហើយតិចឮអត់ឮប៉ុន្តែដឹងតែតិចហ្នឹងថាម៉េចអត់តិចគ្នាគ្មានដឹងអីទេបើសិនជាតិជាដឹងរឿងញាតិញោមមិនបាច់ទៅរៀនអង់គ្លេសទេឮដឹងឮដឹងហើយមិនបាច់ចាំរកអ្នកបកប្រែទេតែមកពីតិចវាអត់ដឹងរឿងវាដឹងឯណោះចិត្តណោះអ្នកដឹងអញ្ចឹងបានជាត្រូវមាន